ហើយក៏យើងអាចនិយាយបានថាជាបានតែប៉ុណ្្នឹងចឹងណាអញ្ចឹងទៅទៅពីប្រទេសណាមានទីតាំងនៅជិតកោះពេជ្រយើងហ្នឹងហើយនេះជាទិដ្ឋភាពពេលថ្ងៃបើហាជាមោង 5 កន្លះ 6 យ៉ាងដាក់ម្នាក់មកកន្លះស្អីនៅក្នុងចឹងណាសម្រាប់មហូបគេគឺសម្រាប់ខ្ញុំគឺឆ្ងាញ់ស្ញាប់តម្លៃអាចថាហៀងខ្លាំងបន្តិចចាប់ពី 6 ដុល្លារឡើងទៅគឺមកវិញហ្នឹងអត់មានខំ 5 ហៀងគឺចាប់ពី 6 ហៀងឡើងទៅទាំងអស់ចឹងយើងញ៉